អ្នកណាជាអ្នកបន្ទប់លោកចិនស៊ីនេះហើយឥឡូវនេះវាសនាលោកចិនស៊ីនឹងអាចកពើស៊ីទេបងប្អូនចឹងបងប្អូនពិចារណាពីបញ្ហានេះថាតើចិនស៊ីហើយនឹងចិនសែនហ្នឹងតើចិនស៊ីហ្នឹងចិនសែនអ្នកបន្ទប់ដូចអុកញ៉ាដតីដតីដែរបងប្អូនមើលអុកញ៉ាស្អីលេងសវត្រាណាអុកញ៉ាអឺប្រព័ន្ធអនឡាញគាត់លក់លេសោះនឹងមានលុយរាប់សិបលានហើយលេងណាវត្រាស្អីស្អីហ្នឹងគឺអុកញ៉ាហ្នឹងគឺសិតតែអុកញ៉ាដែលធ្វើការជាកម្មករនៅប្រទេសកូរ៉េសោះคล้ายទៅជាអុកញ៉ាបងប្អូនពិចារណាទៅពីដើមឡើងមកមានអុកញ៉ាមួយដែលនៅខេត្តកំពង់ឆ្នាំងអឺគេហៅអឹងប៊ុនហៅគាត់គ្រាន់តែរៀនបាក់ឌុបអត់ទាំងបានចូលមហាវិទ្យាល័យផងហើយពេលដែលគាត់ធ្វើការហ្នឹងធ្វើការឲ្យក្រុមហ៊ុនសិង្ហបុរីមួយនៅពេលដែលថៅកែសិង្ហបុរីហ្នឹងធ្លាក់កប៉ាល់ហោះស្លាប់នៅនឹងពោធិតុងកាលនឹងកប៉ាល់ហោះនៅពោធិតុងស្លាប់ទៅក៏គេលើកអឹងមុនហៅនឹងคล้ายទៅជាប្រធានក្រុមហ៊ុនហ្នឹងឡើងទៅអុកញ៉ាតែម្ដងសល់លុយរាប់សិបលានយ៉ាងបណ្ដោយបងអាហ្នឹងឯងដែលយើងឃើញថានៅស្រុកយើងហ្នឹងគឺលោកហ៊ុនសែនបកែបតប់មនុស្សហ่ะគេរៀបចំយ៉ាងបណ្ដោយបងប្អូនមើលឃើញអ្នកចម្រៀងស្អីអុកញ៉ាស្អីព្រៀបសវັດស្អីស្អីនឹងคล้ายទៅជាអុកញ៉ាអស់ហើយអាហ្នឹងអាហ្នឹងបងប្អូនមើលឃើញណាកុំឲ្យខ្ញុំចេះតែនិយាយយើងពិចារណាទាំងអស់គ្នាថាតើអុកញ៉ាឈិនស៊ីដែលមានអាយុ30ជាងនេះមានលុយរាប់ពាន់លានដុល្លារឥឡូវសហរដ្ឋអាមេរិកគាត់ប្រកបថវិកាគាត់15,000លានហើយពីដើមឡើងមកបងប្អូនឃើញសិង្ហបុរីក៏ដោយម៉ាឡេក៏ដោយគឺថាត្ររបបលោកហ៊ុនសែនយកមែនតែនដោយសារអីដោយសារសិង្ហបុរីក៏មានក្រុមហ៊ុននៅស្រុកខ្មែរម៉ាឡេក៏មានក្រុមហ៊ុននៅស្រុកខ្មែរអញ្ចឹងអត់ហ៊ានទេអត់ហ៊ានកម្រើកជាមួយលោកហ៊ុនសែនទេក៏ប៉ុន្តែឥឡូវមកដល់សហរដ្ឋអាមេរិកគេចាប់ផ្ដើមធ្វើកលោកហ៊ុនសែន សិង្ហបុរីចេញមុខឃើញទេមកបង្កកទ្រព្យសម្បត្តិអុកលោកចិនស៊ីអីគេថ្ងៃដែរដោយសារអីហើយមិនមែនសិង្ហបុរីអត់ដឹងទេណាថាលុយនេះលុយអ្នកណាលុយចិនស៊ីឬមួយលុយចិនសែនអាហ្នឹងបងប្អូនពិចារណាទាំងអស់គ្នាណាខ្ញុំឲ្យបងប្អូនមេត្តាពិចារណាថាតើយ៉ាងម៉េចហើយលើកនេះណាបងប្អូនខ្ញុំមើលលោកហ៊ុនសែនដល់ដំណាក់កាលចុងក្រោយរបស់គាត់ហើយគ្រីស្ទីណាបាទជំរាបសួរបងរាស៊ីបាទអរគុណគ្រីស្ទីណាដល់ដំណាក់កាលចុងក្រោយរបស់គាត់អីណាមិនបានខ្ញុំហ៊ានបែបហ្នឹងហ៊ាននិយាយបែបហ្នឹងខ្ញុំសំអាងបងប្អូនសំអាងនៅលើកត្តា2 3យ៉ាងថា3យ៉ាងកត្តាទី1កត្តាដែលលោកហ៊ុនសែនបានផុងខ្លួនដោយសារអីដោយសារគាត់ដឹកនាំប្រទេសគាត់អត់អាចមានលទ្ធភាពនឹងអឺដឹកនាំប្រទេសឲ្យមានសេដ្ឋកិច្ចរៀបចំប្រទេសឲ្យបានរីកចម្រើនប្រជាជនបានសុខសេរីភាពប្រជាជនមានជីវភាពត្រឹមត្រូវគាត់ធ្វើអត់បានទេព្រោះមនុស្សគាត់ស្មាទោសមិនមែនថាមើងងាយគាត់ទេណាដូចអនករកម្មអញ្ចឹងណាគាត់មានចេះអីទេគាត់គ្រាន់តែរៀនបានថ្នាក់ទីអឺទី5ទី6អីគាត់មានបានចេះអីបងប្អូនអញ្ចឹងការដឹកនាំរបស់គាត់នឹងដឹកនាំតាមការនឹកឃើញផ្ដាច់ការរបស់គាត់ដែលគាត់នឹកឃើញអញ្ចឹងប្រទេសយើងហិនហោចខ្ទេចខ្ទីអស់ហើយដែលគាត់មានលុយរាប់សិបម៉ឺនរាប់សិបលានពីដើមហ្នឹងដោយសារអីលក់ទ្រព្យជាតិបងប្អូនមើលរ៉ែមើលព្រៃឈើមើលត្រីមើលសពបែបសពយ៉ាងនៅលើទឹកដីខ្មែរហ្នឹងគឺអាលីងឲ្យចុងក្រោយនេះគឺអស់តែម្ដងដោយបណ្ឌិតកែមលីលោកមុននឹងលាចាកលោកនេះទៅគាត់ថាគឺការដឹកនាំរបស់លោកហ៊ុនសែនហ្នឹងគឺថាទីបំផុតគឺចិនបឺតឡើងខ្សោះតែម្ដងក្រោយពីខ្សោះហើយបានគេខ្ជាក់ចេញអានឹងគឺការដឹកនាំរបស់លោកហ៊ុនសែនគឺបែបហ្នឹងអញ្ចឹងនៅពេលដែលគាត់ដឹកនាំដែលសេដ្ឋកិច្ចវាអត់ដំណើរការ ដើម្បីទប់អំណាចបានបងប្អូនត្រូវការសេដ្ឋកិច្ចដែរណាបើសិនជាសេដ្ឋកិច្ចនឹងវាធ្លាក់វារលាយបាត់ទៅហើយអញ្ចឹងការដឹកនាំនយោបាយនយោបាយក៏រលាយដូចគ្នាអញ្ចឹងដែរអញ្ចឹងដើម្បីឲ្យសេដ្ឋកិច្ចដើម្បីឲ្យនយោបាយគាត់នៅបន្តតំណែងតទៅទៀតវាមានអាការលួចគេនឹងឯងតាមប្រព័ន្ធអនឡាញហ្នឹងហើយអាតាមប្រព័ន្ធអនឡាញនេះ ធ្វើឲ្យពិភពលោកគេស្អប់ខ្ពើមជាទីបំផុតជាពិសេសសហរដ្ឋអាមេរិកដែលគេស្រាវជ្រាវទៅថវិកាសហរដ្ឋអាមេរិកត្រូវបាត់ដោយការលួចប្លន់នេះអស់10,000លានដុល្លារក្នុងឆ្នាំ2024ចឹងសហរដ្ឋអាមេរិកលើកនេះវាប៉ះពាល់ដល់ផលប្រយោជន៍របស់សហរដ្ឋអាមេរិកណាវាប៉ះពាល់សហរដ្ឋអាមេរិកហើយកាលណាប៉ះពាល់សហរដ្ឋអាមេរិកគេអត់នៅស្ងៀមទេបងប្អូនអញ្ចឹងណាអញ្ចឹងធ្វើអីក៏ដោយដែលវាប៉ះពាល់គេគឺអញ្ចឹងគ្រីស្ទីណាបាទសូមឲ្យឆាប់ឆាប់ទៅហ៊ុនសែនដឹកនាំធ្វើឲ្យប្រជាពលរដ្ឋឈប់លោតស្អីប្រជាពលរដ្ឋខ្មែរវេទនាណាស់ទ្រព្យសម្បត្តិដូនតារលាយអស់ដោយសារត្រកូលហ៊ុននេះជារឿងត្រឹមត្រូវនេះជារឿងពិតគ្រីស្ទីណាដែលយើងឃើញទាំងអស់គ្នាមិនមែនសៅរាស៊ីអ្នកនិយាយទេបាទសង្ឃឹមថ្ងៃមួយហ៊ុនសែនមិនត្រឹមតែមើលងាយច្បាប់ជាតិនៃប្រទេសខ្លួនឥឡូវហ៊ានឆ្លើយនឹងច្បាប់អន្តរជាតិទៀតនេះមិនមែនជាមនុស្សថ្លើមធំថ្លើមធំតែជាមនុស្សអឺតែជាមនុស្សគ្មានសល់អ្វីក្នុងខ្លួនរលីងបាទបាទត្រឹមត្រូវហ៊ុនសែនគាត់ប្រហើនពេកហើយលើកនេះណាប្រហើនហួសការស្មានគាត់គិតថាការដឹកនាំប្រទេសរបស់គាត់នេះណាកម្ពុជានេះជាប្រទេសមួយឯកោចូលប្រជាជនមកធ្វើចំណាប់ខ្មាំងណា Monkey Monkey បាទ King សួស្តីពីចម្ងាយយកប្រជាជនខ្មែរឯងធ្វើចំណាប់ខ្មាំងយកឈ្មោះប្រជាជនខ្មែរនឹងយកទៅខ្ចីលុយគេយកមកប្រើពុករលួយខ្ទិះខ្ទីចឹងលើកនេះអញ្ចឹងអូនណាអញ្ចឹងពេលវេលានេះគឺធ្ងន់មែនតើអញ្ចឹងយើងមើលថាតើមកបងខ្ញុំជាប់ឡាយបងបន្តិចទៀតបងអូនទេទៅវិញអញ្ចឹងយើងមើលទៅចិនស៊ីនេះគឺមិនដឹងថាមកពីណាហើយអ្នកណាជាអ្នករៀបចំអានឹងគឺគ្រោះថ្នាក់មែនតើណាចឹងពេលនេះគឺលោកហ៊ុនសែនដល់ពេលវេលាហើយបងប្អូនមើលណាសហរដ្ឋអាមេរិកគេមិនចេះតែធ្វើគេមិនចេះតែដើរព្រាវព្រាវទេណាដោយប្រសាសន៍របស់លោកប្រធានសំរងស៊ីហើយលោកប្រធានសំរងស៊ីមិនមែនចេះតែមានប្រសាសន៍ផ្ដេសផ្ដាស់ទេណាបងប្អូនណាគឺគាត់ជាថ្នាក់ដឹកនាំកម្ពុជាមួយដែលប្រជាជនពិភពលោកខ្មែរទូទាំងពិភពលោកដែលគេគ្រប់គ្រងគេកោតសរសើរគេស្រឡាញ់នៅក្នុងនោះដែរគឺមន្ត្រីដែលជាគណៈបករបស់គណៈបកប្រជាជន បាទបងរ៉ូបឺតលីសុខសប្បាយដែលជាមន្ត្រីរបស់គណៈបកប្រជាជនក៏គេគ្រប់គ្រងលោកដែរគេនៅពីក្រោយលោក មានការអីហ្នឹងគឺគេហុចដំណឹងព័ត៌មានយកមកឲ្យលោកដឹងជានិច្ចអាហ្នឹងសូមឲ្យបងប្អូនយល់ការធ្វើនយោបាយរបស់លោកប្រធានសំរងស៊ីមិនមែនតលងមូលេណាមន្ត្រីនៅខាងក្នុងច្រើនណាស់ដែលគេគ្រប់គ្រងលោកហើយគេចង់ចូលរួមជាមួយលោកដោយសារអីដោយសារគេឃើញនៅអំពើរបស់គាត់ដែលគាត់បានធ្វើគាត់លះបង់ដើម្បីប្រជាពលរដ្ឋខ្មែរទ្រព្យសម្បត្តិដែលគាត់មាននៅស្រុកបារាំងខ្ញុំទៅស្រុកបារាំងខ្ញុំស៊ើបបងប្អូនគាត់មានផ្ទះល្វែងដែលនៅអឺប្រទេសបារាំងនឹងរាប់រយល្វែងមិនមែនតិចទេណាតែទីបំផុតគាត់លក់ខ្ទេចអាផ្ទះល្វែងល្វែងហ្នឹងគឺគាត់លក់ខ្ទេចដើម្បីឲ្យយកថវិកាហ្នឹងដើម្បីយកមកជួយជាតិខ្មែរណាលោកហ៊ុនសែនគាត់ធ្វើនយោបាយតាំងពីបាតដៃតទេគាត់คลายទៅជាកូនចៅគាត់ទៅជាមហាសេដ្ឋីលុយរាប់សិបលានដុល្លារលោកប្រធានសំរងស៊ីធ្វើនយោបាយតាំងពីផ្ទះរាប់រយល្វែងឥឡូវអស់ហើយនៅសល់តែផ្ទះមួយពីរដែលគាត់សម្រាប់គាត់អឺរស់នៅរាល់ថ្ងៃហើយនឹងមានដីឆ្ងាយ ពីក្រុងផ្ទះឆ្ងាយពីក្រុងអីមួយពីរតែប៉ុណ្្នឹងគាត់លក់ខ្ទេចទីអស់ដោយសារអីគឺដោយសារការដែលគាត់លះបង់ដែលគាត់ស្រឡាញ់ជាតិនេះឯងចឹងហើយបាននៅក្នុងគណៈបកប្រជាជនអស់លោកដែលជាមន្ត្រីធំធំគេឃើញការលះបង់របស់គាត់នេះហើយដែលគេបោះដៃមកទំនាក់ទំនងធ្វើការជាមួយនឹងលោកប្រធានសំរងស៊ីដោយសម្ងាត់នេះជារឿងពិតហើយពេលដែលយើងបានចូលទៅប្រទេសខ្មែរយើងនឹងបង្ហាញសូម្បីតាពួកយើងនឹងក៏មានទំនាក់ទំនងធ្វើការជាមួយនឹងអស់លោកនៅខាងក្នុងដើម្បីដោយសារការបោះដៃរបស់អស់លោកដែលស្គាល់តាមរយៈលោកប្រធានសំរងស៊ីនេះឯងអញ្ចឹងងាកត្រឡប់មកវិញបងប្អូនឃើញថាអឺលោកហ៊ុនសែនគឺគាត់ដើរដល់ផ្លូវតល់ច្រកហើយគាត់ជ្រុលខ្លួនហើយណាទី1ដោយសារសេដ្ឋកិច្ចវាអត់ដើរអញ្ចឹងគាត់យកអាលបឆបោកតាមអនឡាញនេះដើម្បីយកមកប្រមូលថវិកាយកមកដឹកនាំប្រទេសខ្មែរបងប្អូនមើលអាលុយអាលុយបានពីលបែងនេះបានពីការឆបោកនេះបងប្អូនឃើញលោកហ៊ុនសែនចាយលុយដូចกระดาษចឹងពួកកូនចៅគាត់ដែលជះលុយមកប្រទេសញូហ្សេឡង់អូស្ត្រាលីកាណាដាអាមេរិកដែលដើរទិញសកម្មជនសំបីតែពួកអាចក់អាចែមដូចស្អីអីណែស្អីអាសកៀលស្អីស្អីដែលទៅស្រុកខ្មែរនេះបងប្អូនម្នាក់ម្នាក់សិតតែ50000 100000ណាដែលលោកហ៊ុនសែនឲ្យយ៉ាងតិចបំផុត30000បងប្អូនណាអញ្ចឹងអាសកៀលដែលនៅអាមេរិកវាស្រែកឡោឡោរាល់ថ្ងៃនេះបងប្អូនស្អីគេឥឡូវឲ្យវាស្បត់ស្លាប់ក្លាប់ឡានងាប់ឲ្យលោកសកៀលនឹងស្បត់ក្លាប់ឡានងាប់ថាតើលោកសកៀលនឹងបានយកលុយពីហ៊ុនសែនយកទៅសង់ផ្ទះឪអត់ហើយលោកឯងណាដែលស្រែកមើលងាយថ្នាក់ដឹកនាំដោយលោកប្រធានសំរងស៊ីលោកឯងមើលងាយគាត់តែលោកឯងមានគិតថាខួរក្បាលលោកឯងនឹងណាខួរក្បាលបកងដែលទៅធ្វើថោកនៅប្រទេសសេរីប្រទេសប្រជាធិបតេយ្យហើយទៅស៊ីលុយគេឃ្លានលុយ4 50000ប៉ុណ្ណឹងហើយយកលុយទៅសានសង់ផ្ទះឲ្យឪពុកគ្មានបានបំនៃទេហើយឪពុកលោកឯងនឹងក៏បាបប្រកម្មដែរដែលកូនយកលុយញើសឈាមរបស់ប្រជាពលរដ្ឋទៅសង់ឲ្យគាត់ស្នាក់នៅនឹងសួរគាត់នៅនឹងបានសុខដែរណាវាអត់សុធារីអ៊ូបាននិយាយបំភ្លើសខុសពីការពិតនឹងហើយខ្ញុំនិយាយបំភ្លើសខុសពីការពិតសុធារីអ៊ូបាទខុសពីការពិតឥឡូវសុធារីនឹងស្បត់មួយទៅណាស្បត់មួយទៅថាខ្ញុំនិយាយខុសពីការពិតហើយស្បត់ឲ្យកលាប់ឡានងាប់ទៅបើសិនជាហ៊ានណាឥឡូវខ្ញុំនិយាយនឹងខុសតាណាឆ្លើយមកខុសតាណាថាតើរបបលោកហ៊ុនសែននឹងអត់បំផ្លាញជាតិទេអីណានាងនិយាយនាងគិតផងថាតើរបបលោកហ៊ុនសែននឹងដឹកនាំប្រទេសនឹងវារីកចម្រើនស្អីខ្លះជាតិរលាយអីខ្លះហើយខ្ញុំមិនចង់ឆ្លើយតបជាមួយនាងទេក៏ប៉ុន្តែ នាងត្រូវមានខួរក្បាលពិចារណាឲ្យបានស៊ីជម្រៅណាកុំឲ្យឡែឡែអែអែតាមដូចស្រីម្នាក់នៅប្រទេសញូហ្សេឡង់ហ្នឹងខ្ញុំមិនទាន់ខ្ញុំមិនទាន់យកមកដាក់ផងអ្នកស្រីមួយនៅវ៉ាឡង់តុនហ្នឹងឈ្មោះស្អីសុភីស្អីសុភីទេណាកំពុងតែឌៀមតាមឲ្យអ្នកប្រជាធិបតេយ្យសម្បើមនៅប្រទេសញូហ្សេឡង់នាងក្រាន់បើនាងមករស់នៅប្រទេសញូហ្សេឡង់ធ្វើអីហ៎គាំទ្ររបបផ្ដាច់ការត្រឡប់ទៅវិញទៅហើយមករៀបការជាមួយប្តីដែលឈឺសឹងថាផុតមុខផុតក្រោយនោះណាមករៀបការធ្វើអីមកយកប្តីដែលមានជំងឺរុំសួតនឹងធ្វើអីដោយសារអីនាងចង់មករស់នៅស្រុកក្រៅដែរទេហើយមកដល់ស្រុកក្រៅហើយនាងស្គាល់លទ្ធិប្រជាធិបតេយ្យប្រទេសគេសេរីហើយនាងបែរទៅជាអែអែទៅគាំទ្រពួកផ្ដាច់ការខ្ញុំមិនចង់លូកងាត់ទេសមត្ថភាពត្រឹមនាងខ្ញុំមិនចង់លូកងាត់ទេក៏ប៉ុន្តែល្មមល្មមបានហើយណា នៅវ៉ាឡិនតាន់ហ្នឹងដូចលែងហ៊ានចូលវត្តវ៉ាឡិនតាន់បាត់ទៅហើយហីប្រយ័ត្នយាយយាយគាត់ជះសឡលើឡាតែតអានឹងផ្ដាំទៅផងល្មមល្មមបានហើយនាងរស់នៅប្រទេសប្រជាធិបតេយ្យក៏ប៉ុន្តែនាងទៅបំរើរបបផ្ដាច់ការវាយប្រហារអ្នកប្រជាធិបតេយ្យសួរអ្នកប្រជាធិបតេយ្យគេធ្វើអីខុសលោកប្រធានសំរងស៊ីនឹងលក់ដីខ្មែរនឹងប្រមាណកន្លែងហើយបើកឲ្យយួនចូលប្រទេសនឹងប្រមាណអ្នកហើយនាងមានខួរក្បាលនាងរៀនបានខ្លះដែរឬថាធ្លាប់ធ្វើគ្រូដែរក៏ប៉ុន្តែការដឹកនាំគ្រូរបៀបនាងនេះគ្រូអីអានឹងគ្រូចៅមសៀតឬមួយក៏កូនយួនដែលបង្កប់នៅលើទឹកដីកម្ពុជាអានឹងនាងពិចារណាផងណាកុំប្រហើនពេកនៅប្រទេសញូហ្សេឡង់មានច្បាប់ត្រឹមត្រូវអ្នកប្រជាធិបតេយ្យប្រទេសនេះប្រទេសប្រជាធិបតេយ្យណាមិនមែនប្រទេសផ្ដាច់ការទេណានាងណាបើនាងយល់ថាប្រទេសនេះប្រទេសផ្ដាច់ការហើយធ្វើតាមរបបលោកហ៊ុនសែននាងយល់ច្រឡំហើយអានឹងគ្រាន់តែពមៀនលៀងខ្លះមិនមែនថាខ្ញុំពមៀននៅក្នុងអីទេគ្រាន់តែពមៀនក្នុងនាមថាប្រទេសប្រជាធិបតេយ្យនាងនិយាយអីឲ្យមានការត្រឹមត្រូវផងដើម្បីកុំឲ្យខុសជាមួយនឹងការពិតអានឹងគឺគឺអញ្ចឹងអញ្ចឹងបងប្អូនយើងត្រឡប់ងាកមកលោកចិនស៊ីនេះវិញលោកហ៊ុនសែនគាត់ដឹកនាំប្រទេសគាត់ចូលរួមជាមួយនឹងឧក្រិដ្ឋកម្មអនឡាញធ្ងន់ធ្ងរណាស់បងប្អូនអាឧក្រិដ្ឋកម្មអនឡាញនេះមិនមែនជារឿងចៃដន្យទេដែលពិភពលោកគេស្អប់ខ្ពើមហើយមិនត្រឹមតែស្អប់ខ្ពើមទេនៃពិភពលោកទេប្រទេសញូហ្សេឡង់ក៏ស្អប់ខ្ពើមអាអំការលៀងលុយកខ្វក់ហើយជាមួយនឹងឧក្រិដ្ឋកម្មអនឡាញនេះដែរឧក្រិដ្ឋកម្មអនឡាញនេះវាប៉ះពាល់ដល់ប្រទេសញូហ្សេឡង់ឥឡូវយើងឃើញនៅទីក្រុងអូក្លិននៅអីហ្នឹងគេមកបង្កើតជាសភាពាណិជ្ជកម្មនៅទីនេះបងប្អូនពិចារណានៅប្រទេសញូហ្សេឡង់ណាណាអស់លោកមកបង្កើតសភាពាណិជ្ជកម្មយើងគ្រប់គ្រងឲ្យសភាពាណិជ្ជកម្មលោកនឹងស្របច្បាប់ក៏ប៉ុន្តែបើសភាពាណិជ្ជកម្មលោកមកបោកប្រជាជននៅញូហ្សេឡង់ដើម្បីឲ្យអ្នកដែលមានលុយនៅប្រទេសញូហ្សេឡង់ហ្នឹងយកលុយទៅធ្វើអ្វីដែលប្រឆាចបាត់បង់ខាតបង់នៃថវិការបស់ប្រជាជនញូហ្សេឡង់រដ្ឋាភិបាលញូហ្សេឡង់ក៏គេចាប់អារម្មណ៍ដែរណាចាប់អារម្មណ៍យ៉ាងម៉េចបងប្អូនបើសិនជាអស់លោកមួយចំនួនដែលទៅស្រុកខ្មែរយកថវិកាពីប្រទេសញូហ្សេឡង់យកទៅធ្វើវិនិយោគទុនក្តីយកមកធ្វើអីបើមានការចំណេញធ្វើស្របច្បាប់ប្រទេសញូហ្សេឡង់ស្វាគមន៍អឺថ្ងៃមួយសង្ឃឹមថ្ងៃមួយសូធារីអ៊ូនាងគួឈប់ធ្វើដំណើរតាមឡានហើយចាប់ពីថ្ងៃនេះទៅស័ក្តិសិទ្ធិណាស់ណានៅស្រុកនៅស្រុកហងបាទអានឹងត្រឹមត្រូវវាយើងសច្ចៈលោកីបាទយើងនិយាយតែនិយាយការពិតអញ្ចឹងនាងប្រយ័ត្នផងទៅទេវតាមានភ្នែកឥឡូវលោកហ៊ុនសែនអ្វីដែលគាត់ធ្វើអាក្រក់ឥឡូវដល់ពេលគាត់ហើយអញ្ចឹងខ្ញុំនិយាយបន្តទៀតបងប្អូនតាក់ទងជាមួយនឹងសភាពាណិជ្ជកម្មគេដែលមកធ្វើនៅប្រទេសញូហ្សេឡង់ហ្នឹងណាញូហ្សេឡង់គេស្វាគមន៍ធ្វើអ្វីឲ្យតែស្របតាមច្បាប់គេស្វាគមន៍ទាំងអស់សភាពាណិជ្ជកម្មក៏ដោយស្អីក៏ដោយក៏ប៉ុន្តែបើសិនជារដ្ឋាភិបាលខ្មែរមកបកោប្រកាសដើម្បីនាំខ្មែរដែលនៅប្រទេសញូហ្សេឡង់ពួកខ្មែរដែលនៅប្រទេសញូហ្សេឡង់គឺជាប្រជាជនញូហ្សេឡង់ហើយបើខ្មែរដែលនៅប្រទេសញូហ្សេឡង់ទៅស្រុកខ្មែរយកថវិកាទៅវាបាត់បង់ថវិកាអ្នកណាអ្នកខាតរដ្ឋញូហ្សេឡង់ជាអ្នកខាតយល់ទេព្រោះឧទាហរណ៍ថាអ្នកនឹងយកលុយ1លានយកទៅស្រុកខ្មែរអស់លុយនឹងអាលីង គឺរដ្ឋញូហ្សេឡង់គឺគេចាប់អារម្មណ៍ជាទីបំផុតបងប្អូនដោយសារអីអ្នកឯងយកលុយចេញពីខ្មែរយកអពីញូហ្សេឡង់យកទៅខ្មែរយកទៅធ្វើវិនិយោគទុនតែអ្នកឯងយកទៅចាញ់បោកគេខាតរដ្ឋញូហ្សេឡង់ក៏ខាតដែរដោយសារអីបើលុយនឹងនៅស្រុកញូហ្សេឡង់អ្នកឯងរកស៊ីនៅទីនេះមួយលានដាក់នៅក្នុងធនាគារក្នុងមួយឆ្នាំឧទាហរណ៍5%អញ្ចឹងក្នុងមួយលានទទួលបាន50000ទទួលបាន50000ក្នុង50000ការប្រាក់ប្រមាណ30% 32% 32%ក្នុង10000រដ្ឋបាន3200ដែលទទួលការប្រាក់បានអញ្ចឹងក្នុង13200អញ្ចឹង50000បងប្អូនឃើញរដ្ឋទទួលបានប្រមាណជាង10000ដុល្លារដែរអញ្ចឹងអ្នកណាអ្នកខាតរដ្ឋញូហ្សេឡង់អញ្ចឹងរដ្ឋញូហ្សេឡង់គេតាមដានហ៎នៅក្នុងនោះគឺស្អីដែលគេធ្វើការជាមួយ គឺគេហៅថា security intelligence របស់ប្រទេសញូហ្សេឡង់ជាអ្នកតាមដានអ្នកឯងមិនមែនអ្នកឯងចេះតែធ្វើប្រេះប្រាស់ទេអញ្ចឹងផ្ដាំទៅអស់លោកផងប្រយ័ត្នប្រយែងសម្រាប់ខ្ញុំអត់មានប្រឆាំងអត់មានស្អីទេណាអស់លោកទៅធ្វើអីក៏ដោយទទួលបានជោគជ័យលោកធ្វើទៅតែធ្វើក្នុងលក្ខណៈស្របច្បាប់នៃប្រទេសញូហ្សេឡង់ណានឹងទី1ទី2យើងក៏ដឹងដែរថាអស់លោកមួយចំនួនដែលទទួលថវិកាពីគណបក្សប្រជាជននៅប្រទេសញូហ្សេឡង់ហើយរាល់ថ្ងៃនេះយកអាលុយនឹងយកមកបើក bakery បានអាលុយក្រោមតុកអស់លោកប្រយ័ត្នមែនតែនបានអាលុយក្រោមតុកនឹងហើយបានអស់លោកយកអាលុយនឹងយកមកចែកតាមសាខាអស់លោកដែលនៅប្រទេសញូហ្សេឡង់គេដឹងមិនមែនគេភ្លឺទេគេដឹងទាំងអស់រដ្ឋញូហ្សេឡង់ក៏គេដឹងដែរប្រយ័ត្នផងណាប្រយ័ត្នផងអារឿងហ្នឹងអស់លោកធ្វើកុំថាលាក់គេបាននៅប្រទេសញូហ្សេឡង់នោះច្បាប់គេតាមបានដែរអញ្ចឹងណាអានឹងខ្ញុំគាត់តែជម្រាបអស់លោកតាក់តងជាមួយនឹងអ្វីដែលលោកកំពុងតែធ្វើខ្ញុំគ្រប់ត្រខ្ញុំសាទរដែលលោកធ្វើឲ្យស្របច្បាប់ញូហ្សេឡង់ហើយទទួលបានជោគជ័យតែបើសិនជាលោកធ្វើមិនស្របច្បាប់ទេអានឹងវាពិបាករេនពេនបាទជម្រាបសួរលោកសៅរាស៊ីបាទអរគុណបងពីចម្ងាយអញ្ចឹងតាក់ទងមកដល់ឈិនស៊ីនេះបងប្អូនយើងដាក់សំណួរឈិនស៊ីមានអាយុ30ជាងណាថាតើចិនស៊ីនឹងលិចពីប្រភពណាមកស្រាប់មានលុយរាប់សិបលានហើយឈិនស៊ីនេះបងប្អូនដឹងហើយថាគាត់មានសញ្ជាតិអីខ្លះបើតាមដែលយើងដឹងមានសញ្ជាតិ3សញ្ជាតិទី1គឺជាសញ្ជាតិអង់គ្លេសសញ្ជាតិទី2សញ្ជាតិខ្មែរសញ្ជាតិទី3សញ្ជាតិគេហៅវ៉ាណាវ៉ាទូវ៉ាណាវ៉ាទូនេះគឺជាកោះមួយដែលនៅម្ដុំកោះតុងងាសៅម៉នហ្វីជីនៅចន្លោះហ្នឹងហើយវ៉ាណាវ៉ាទូនេះគឺជាប្រទេសមួយដែលក្របងប្អូនកោះហើយពួកខ្ញុំមានសិទ្ធយកពលករពីប្រទេសនេះមកពីកោះនេះមកដូចជាតុងងាសៅម៉នវ៉ាណាវ៉ាទូហ្វីជីអីហ្នឹងគឺពួកខ្ញុំមានសិទ្ធយកប្រទេសឲ្យយកកម្មករពីប្រទេសនឹងមកហើយវ៉ាណាវ៉ាទូនេះបើសិនជាយើងចង់បានសញ្ជាតិណានៅតុងងាកាលលើកមុនសញ្ជាតិតុងងាតែ10000តុងងាទេបានសញ្ជាតិកាន់ប៉ាសពតតុងងាអានឹងស្ដាច់គេលក់ហ្មងកាលហ្នឹងហើយក្នុង10000តុងងាបើគិតជាដុល្លារញូហ្សេឡង់វាខ្ទង់ប្រហែលជា6ទៅ7000ញូហ្សេឡង់ហើយបើគិតពីដុល្លារ US វាប្រហែលជា4000ដុល្លារ US រីឯនៅវ៉ាណាវ៉ាទូក៏អត់ខុសគ្នាដែរបងប្អូនអញ្ចឹងចិនស៊ីដែលទិញសញ្ជាតិរបស់វ៉ាណាវ៉ាទូនេះបើខ្ញុំមើលគឺកន្លែងដែលចុងក្រោយរបស់គាត់បើសិនជាគាត់ទាល់ច្រកថាអង់គ្លេសដេញចាប់តាមចាប់គាត់ហើយចេញនៃការចាប់គាត់ហើយអញ្ចឹងគាត់ត្រូវចូលមកស្រុកខ្មែរហើយបើចូលមកស្រុកខ្មែរខ្មែរពិបាកលោកហ៊ុនសែនពិបាកការពារគាត់គឺអាចគាត់ចុងក្រោយគាត់រត់ទៅនៅកោះវ៉ាណាវ៉ាទូនឹងហើយវ៉ាណាវ៉ាទូនឹងបងប្អូនកោះនឹងមួយណាដូចកោះអាញាតីអញ្ចឹងកោះមួយទៀបមិនមានអីមិនមានសេដ្ឋកិច្ចអីរឹងមាំធំដុំទេរាល់ថ្ងៃនេះគឺរស់បានដោយសារអីដោយសារញូហ្សេឡង់និងអូស្ត្រាលីជាអ្នកគ្រប់គ្រងនៅលើកោះទាំងអស់ហ្នឹងដោយសារអីក្រោយពីអឺអង់គ្លេសមករកឃើញប្រទេសញូហ្សេឡង់ហើយនិងប្រទេសអូស្ត្រាលីគឺអង់គ្លេសបានរកឃើញកោះទាំងអស់ហ្នឹងគេហៅថា Pacific Island។ អញ្ចឹងរកឃើញកោះនឹងហើយគឺអង់គ្លេសនឹងឲ្យ New Zealand ជាមួយអូស្ត្រាលីនឹងជួយមើលថែរក្សាអ្នកកោះទាំងអស់ហ្នឹងអញ្ចឹងពីដើមនៅកោះហ្នឹងគឺ New Zealand អូស្ត្រាលីនឹងអ្នកជួយថវិកាទៅឲ្យពួកកោះហ្នឹងក៏ប៉ុន្តែក្រោយពីអ្នកស្រី Helen Clark ដែលឡើងជានាយករដ្ឋមន្ត្រីនៅប្រទេស New Zealand គឺអ្នកស្រីបានទៅតំណាក់តំណងជាមួយអ្នកនៅកោះហ្នឹងថាផ្អាកការជួយថវិកាទៅឲ្យអ្នកនៅកោះហ្នឹងតែឲ្យពលករ មកធ្វើការនៅប្រទេស New Zealand និងប្រទេសអូស្ត្រាលីវិញចឹងហើយបានប្រទេស New Zealand យកប្រជាជនពីកោះនឹងឥឡូវនេះក្នុងមួយឆ្នាំឆ្នាំនេះគឺយក19,000នាក់ពីកោះទាំងអស់ហ្នឹងក្នុងនោះដែរក្រុមហ៊ុនខ្ញុំក៏បានយកពីប្រទេសតុងងាមក30នាក់ដែរនៅក្នុងឆ្នាំនេះបាទអញ្ចឹងដោយសាររឿងនឹងឯងអញ្ចឹងខ្ញុំជម្រាបបងប្អូនឲ្យបានជ្រាបថាមូលហេតុអីបានជាមានពលករពីកោះទាំងអស់ហ្នឹងមកធ្វើការនៅប្រទេសញូហ្សេឡង់និងប្រទេសអូស្ត្រាលីគឺដោយសាររឿងហ្នឹងអញ្ចឹងលោកចិនស៊ីនេះគឺគាត់បានទិញសញ្ជាតិនៅកោះនឹងមួយដែរក៏ប៉ុន្តែក្នុងកលៈទេសៈនេះក្រោយពីគាត់មានរឿងដែលសហរដ្ឋអាមេរិកបង្កកទ្រព្យសម្បត្តិគាត់ហើយស្រីម៉ៅជរាបសួរពីចម្ងាយអរគុណបងអូនស្រីដែលបានជួយពួកខ្ញុំដែលពេលទៅដល់ប្រទេសអឺបារាំងនឹងគឺថាបានបងអូនស្រីនឹងហើយជួយយកចិត្តទុកដាក់បាទអរគុណមែនតែនបាទពីចម្ងាយហើយក៏មានការនឹករលឹកបងអូនមែនតែនហើយយើងនឹងសង្ឃឹមជួបគ្នានៅប្រទេសញូហ្សេឡង់ឬមួយក៏ជួបគ្នានៅស្រុកខ្មែរតែម្ដងស្រីម៉ៅបាទខ្ញុំសង្ឃឹម100%ថានឹងជួបស្រីម៉ៅនៅស្រុកខ្មែរក្នុងពេលឆាប់ឆាប់ទៀតផងអញ្ចឹងលោកចិនស៊ីនេះគឺចុងក្រោយបើតាមយើងដឹងថាគាត់នៅស្រុកខ្មែរគាត់អត់ទាន់បានចេញទៅណាទេណាហើយឥឡូវនេះគឺសហរដ្ឋអាមេរិកគឺគេដាក់ FBI របស់គេមកតាមរកលោកចិនស៊ីហើយមិនមែនតាមរកលោកចិនស៊ីម្នាក់ឯងទេគេចង់ដឹងថាអ្នកណានៅពីក្រោយលោកចិនស៊ីនេះធ្ងន់កបងប្អូនចោលល្មមឯណាអ្នកកាងចោលពិភពលោកគេអត់មានទុកទេ យើងមើលប្រទេសណូវេស៊ុយអេឡាប្រធានាធិបតីនៅប្រទេសណូវេស៊ុយអេឡាចុងក្រោយលាតំណែងហើយសុំរួចខ្លួនពីសហរដ្ឋអាមេរិកអត់រួចខ្លួនទេ គេអត់ទុកទេ គេពាត់ជុំវិញទីបំផុតត្រូវរត់ចោលស្រុកឥឡូវនេះឮថាទៅនៅដូចនៅគុយបានៅអីប្រៀបអិនបាទអរគុណបងជម្រាបសួរពីចម្ងាយបងសខុមពីចម្ងាយអរគុណបងអញ្ចឹងវាសនាលោកហ៊ុនសែនអាចមិនខុសពីប្រទេសនេវេស៊ុយអេឡាទេក៏ប៉ុន្តែបើខ្ញុំមើលវាអត់អាចបានវាសនាបែបនឹងទៀតផងណាហើយសហរដ្ឋអាមេរិកគេនឹងអាចធ្វើណាបងប្អូនឆាប់ឆាប់នឹងឯងព្រោះវាប៉ះពាល់ទៅដល់ពិភពលោកហើយអាឧក្រិដ្ឋកម្មអនឡាញនេះជាឧក្រិដ្ឋជនណាបងប្អូនមិនមែនធម្មតាទេមិនខុសពីភារកទេភារកអាមេរិកតាមកំតិចដូចស្អីប៊ិនក្លាដិនអីឃើញទេអាមេរិកតាមបាញ់កំតិចហ្មងណាហើយឧក្រិដ្ឋកម្មលួចលុយគេនេះក៏សហរដ្ឋអាមេរិកក៏អត់ទុកដែរអញ្ចឹងអញ្ចឹងឲ្យសូមឲ្យបងប្អូនឲ្យយល់បញ្ហាហ្នឹងណាអញ្ចឹងខ្ញុំមើលលោកហ៊ុនសែនគាត់ភ័យមែនតែនមួយរយៈនេះភ័យណាស់ភ័យទី1តកតងនឹងប្រទេសថៃដែលបានធ្វើសង្គ្រាមជាមួយប្រទេសថៃដោយសារគាត់អួតអួតនោះអួតខ្ទទាំងឪទាំងកូនសំណាញ់មេឃហើយបើកូនវិញណាមានអាកភ្លើងយន្តសម្រាប់បាញ់រថក្រោះបាញ់កប៉ាល់ហោះហើយខ្ញុំកោតតសើគាត់មែនទែនហ្មងពេលដែលគាត់និយាយនៅក្នុងវេទិកាគាត់ថាគាត់កំពុងតែគិតថាបើពលទាហានយើងបាញ់បានរថក្រោះមួយគ្រឿងឬមួយកប៉ាល់ហោះមួយគ្រឿងថាគួរឲ្យរង្វាន់គាត់បែបណាអូយសៅរាស៊ីសบายចិត្តដល់ចង់ឃើញចង់ឃើញជាពិសេសចង់ឃើញថាពេលដាក់ភឹងទៅដូចនៅអ៊ុយក្រែននឹងកប៉ាល់ហោះនឹងវាវិលធ្លាក់មិនទៅរថក្រោះនឹងវារួញមិនទៅហើយពលទាហានយើងនឹង ទទួលបានរង្វាន់ប្រមាណម៉ឺនម្នាក់អីទៅខ្ញុំសប្បាយចិត្តមែនទែនរងចាំចង់ងាប់ឥឡូវហ្នឹងសក់ជ្រុះចង់អស់ហើយឥឡូវរងចាំឃើញកប៉ាល់ហោះធ្លាក់អីចឹងតែទីបំផុតឡើងបោកសុតបងប្អូនណាអត់មានអីទាំងអស់ចាស់បងសង្ឃឹមថានឹងជួបគ្នាឆាប់ឆាប់អរគុណសេងម៉ៅណាទីបំផុតអត់មានអីសោះបងប្អូនបោកសុតលោកហ៊ុនសែនលោកហ៊ុនម៉ាណែតនេះបោកទាំងឪទាំងកូនហ្មងនិយាយត្រង់ទៅណាអត់តាទេ ទីបំផុតឡើងកប៉ាល់ហោះគេចូលមកទម្លាក់នៅព្រះវិហារលោកហ៊ុនសែនភ័យដេកតែនៅក្នុងរុនកដោទីបំផុតឡើងបានតាត្រាំនឹងចរចាឲ្យមានការឈប់បាញ់គ្នានឹងអូដូចកើតម្ដងទៀតនឹងទាំងឪទាំងកូននឹងលើកដៃឯងជ័យយោសន្តិភាពជ័យយោសន្តិភាព បើមិនភ័យអាម៉េចថៃគេលេងមិនមែនធម្មតាឯណាបងប្អូនពិចារណាមើលដោយលោកប្រធានមានប្រសាសន៍អញ្ចឹង ពលទាហានដែលនៅតាមព្រំប្រទល់យកអាកភ្លើងកាចាស់កា